Hello everybody សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលដំណាំបន្លែនៅក្រោយផ្ទះម្ដងខានមកមើលយូរហើយម៉ាក់គាត់មកខ្ញុំរវល់ដើរដកផ្សិត It's been a while because I was busy mushroom hunting in the woods នេះគឺជាក្លូបខ្លាយទី3ហើយអានេះទី2អានេះអ្វីនេះទី2អាលើកមុនបេះហើយ There's another one it's picked already this is a new growth Chinese gourd time to pick this Chinese gourd អរគុណច្រើនអូយវែងល្អណាស់កាត់មួយទៀតហើយ It is អ្នកបងប្អូនមកបេះតែប្រសាក់ជាមួយនាងខ្ញុំណាប្រសាក់ស្រូវ